តសិជនអគ្គស្នងការរងនគរបាលជាតិរបស់ថៃបានថ្លែងអំណរគុណចំពោះការសហការដ៏ល្អរបស់សមាជិករបស់កម្ពុជានៅក្នុងការជួយសង្គ្រោះអាយុជីវិតរបស់ប្រជាពលរដ្ឋរបស់ខ្លួនចេញពីការចាប់ជំរិតការពីពេលកន្លងទៅជាង100នាក់បាត់ពីការបង្ខាំងទុកនៅសំណាក់ឧក្រិដ្ឋជនបរទេសបាននៅក្នុងរាជធានីភ្នំពេញការពីពេលកន្លងទៅនិងក្រុងប៉ោយប៉ែតប្រទេសកម្ពុជានោះកាលពីចុងសប្តាហ៍កន្លងទៅនេះនៅអគ្គស្នងការដ្ឋាននគរបាលថៃលោកវិរៈឆៃសុមេតាបានលើកឡើងថាមានយុវជនយុវនារីថៃយ៉ាងតិចចំនួន159នាក់ត្រូវបានអាជ្ញាធរខ្មែរជួយសង្គ្រោះពួកគេឲ្យមានសេរីភាពឡើងវិញរហូតដល់ពួកគេបានវិលត្រឡប់មកប្រទេសថៃវិញក្រោយពីពួកគេទាំងនោះបានចាញ់បោកមេខ្យល់បរទេសឲ្យមកធ្វើការនៅប្រទេសកម្ពុជានៅតាមក្លឹបកំសាន្តនានានិងបង្ខំជនជាតិថៃទាំងនោះឲ្យទៅតាមទូរស័ព្ទបោកប្រាស់គេដើម្បីជំរិតយកប្រាក់ជាដើមនោះសូមបញ្ជាក់ថាការពីពេលកន្លងទៅថ្មីៗនេះអាជ្ញាធរខ្មែរបានបង្ក្រាបក្រុមចាប់ចម្រិតនិងអ ுக ្រិតជនបរទេសជាច្រើនអ្នកជាបន្តបន្ទាប់នៅក្រុងប៉ោយប៉ែតនិងរាជធានីភ្នំពេញក្រោយពួកគេទាំងនោះបានចាប់បង្ខាំងយុវជនយុវនារីថៃរាប់រយនាក់ឲ្យធ្វើការជាលក្ខណៈទេតាមទូរស័ព្ទបោកប្រាស់គេដើម្បីចម្រិតទារប្រាក់គេជាដើមនោះយ៉ាងណាក៏ដោយលោកឧត្តមសេនីយ៍ឯកវិរៈឆៃសុមេតាបានលើកឡើងថាពេលនេះក្រុមយុវជនយុវនារីទាំងនោះបានមកដល់ប្រទេសថៃវិញហើយហើយអាជ្ញាធរថៃក៏នឹងបន្តសហការជានិច្ចជាមួយអាជ្ញាធរកម្ពុជាក្នុងការបង្ក្រាបបទល្មើសបែបនេះរួមទាំងជួយទប់ស្កាត់មេខ្យល់ដែលបោកពលរដ្ឋកម្ពុជាមកធ្វើការខុសច្បាប់នៅប្រទេសថៃផងដែរនៅក្នុងកិច្ចជំនួបនោះដែរលោកសុកសុក្រិតាបានលើកឡើងអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីកម្ពុជាជាមួយនឹងថៃទាក់ទងទៅនឹងការទប់ស្កាត់បទល្មើសនានានៅតាមព្រំដែននៃប្រទេសទាំងពីរហើយលោកក៏បានស្នើឲ្យភាគីថៃបន្តជំរុញកិច្ចសហប្រតិបត្តិការល្អក្នុងការប្រយុទ្ធប្រឆាំងព័ត៌មានក្លែងក្លាយការបង្ក្រាបឧក្រិដ្ឋកម្មជួញដូរមនុស្សអនុញ្ញាតភ្ជាប់ mobile app សុវត្ថិភាពពលករចំណាក់ស្រុកជាមួយនឹងប្រព័ន្ធប៉ូលីសរបស់ថៃនឹងការទប់ស្កាត់ក្រុមប្រឆាំងដែលប្រព្រឹត្តបណ្ដាញសង្គមពីប្រទេសថៃដើម្បីធ្វើការវាយប្រហារមកលើថ្នាក់ដឹកនាំរាជរដ្ឋាភិបាលកម្ពុជាព្រមទាំងការប្រយុទ្ធប្រឆាំងឧក្រិដ្ឋកម្មជួញដូរគ្រឿងញៀនតាមព្រំដែនកម្ពុជាថៃផងដែរជាការឆ្លើយតបលោកឧត្តមសេនីយ៍ឯកវិរៈឆៃសុទ្ធមេត្តាបានបញ្ជាក់យ៉ាងច្បាស់ថារាជរដ្ឋាភិបាលថៃក៏ដូចជាស្ថាប័នប៉ូលីសថៃដាច់ខាតមិនឲ្យក្រុមប្រឆាំងយកទឹកដីថៃជាទីតាំងធ្វើសកម្មភាពនយោបាយប្រឆាំងនឹងរាជរដ្ឋាភិបាលប្រទេសណាមួយនោះឡើយជាពិសេសគឺប្រទេសកម្ពុជាតែម្ដងហើយសមត្ថកិច្ចប៉ូលីសថៃគ្រប់លំដាប់ថ្នាក់ទាំងអស់នឹងបន្តកិច្ចសហការល្អជាមួយនឹងសមត្ថកិច្ចប៉ូលីសកម្ពុជាជានិច្ចក្នុងការបង្ក្រាបរាល់បទល្មើសដែលរៀបរាប់ខាងលើនេះ។